នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001សហរដ្ឋអាមេរិកដែលជាមហាអំណាចធំជាងគេនៅលើពិភពលោកត្រូវទទួលរងនឹងការវាយប្រហារដល់ក្នុងទឹកដីរបស់ខ្លួនផ្ទាល់គឺការវាយប្រហារភេរវកម្មទៅលើទីក្រុងញូវយ៉កនៅរដ្ឋធានីវ៉ាស៊ីនតោនដែលសិតសឹងតែជានិមិត្តរូបសំខាន់ៗរបស់អាមេរិកទាំងខាងផ្នែកសេដ្ឋកិច្ចយោធានិងនយោបាយក៏ប៉ុន្តែការប៉ុនប៉ងវាយប្រហារក្នុងទឹកដីអាមេរិកនេះ ត្រូវបានក្រុមអាល់កេដារៀបចំធ្វើឡើងតាំងពីជិតដប់ឆ្នាំមុនមកម្ល៉េះហើយនេះកំណត់ធំបំផុតដែលជាអ្នករៀបចំគម្រោងការនិងសម្របសម្រួលប្រតិបត្តិការភេរវកម្មនេះគឺមានឈ្មោះថាខាលីតម៉ាហាម៉េតខាលីតម៉ាហាម៉េតកើតនៅក្នុងប្រទេសប៉ាគីស្ថានក៏ប៉ុន្តែធំដឹងក្តីនឹងរស់នៅក្នុងប្រទេសកូវេតហើយបានទៅរៀនសូត្រនៅសហរដ្ឋអាមេរិករហូតបានបញ្ចប់ការសិក្សាផ្នែកវិស្វករខាងមេកានិកនៅឆ្នាំ1996 បន្ទាប់ពីបានបញ្ចប់ការសិក្សាខាលីតម៉ាហាម៉េតបានចាក់ចេញពីអាមេរិកធ្វើដំណើរទៅកាន់ខេត្តពីសាវ៉ាប្រទេសប៉ាគីស្ថានដើម្បីទៅចូលរួមជាមួយនឹងក្រុមមូចាហ៊ីឌីនធ្វើសង្គ្រាមទល់នឹងកងទ័ពសហភាពសូវៀតនៅក្នុងប្រទេសអាហ្គានីស្ថានគឺនៅទីនោះហើយដែលខាលីតម៉ាហាម៉េតបានធ្វើការជាមួយនឹងអាប់ដុលឡាអាហ្សាមនិងអូសាម៉ាបេនឡាដិន Khalid Mohammed បានរៀបចំផែនការវាយប្រហារលើអគារ World Trade Center នៅក្នុងទីក្រុងញូវយ៉កជាលើកដំបូងតាំងពីឆ្នាំ1993នៅពេលនោះក្មួយប្រុសរបស់ Khalid Mohammed ដែលមានឈ្មោះថា Ramzi Youssef គឺជាជនដៃដល់ដែលបានបើកឡានផ្ទុកពេញទៅដោយគ្រឿងផ្ទុះយកទៅចតចោលនៅក្នុងចំណតរថយន្តក្រោមដីនៃអគារផ្ទុះរួចហើយបញ្ជាឲ្យផ្ទុះពីចម្ងាយការវាយប្រហារភេរវកម្មនោះបានបណ្តាលឲ្យមនុស្ស6នាក់ត្រូវបាត់បង់ជីវិត នឹងជាមួយពលអ្នកផ្សេងទៀតត្រូវរងរបួសក៏ប៉ុន្តែការវាយប្រហារនៅពេលនោះត្រូវទទួលបរាជ័យដោយមិនអាចរំលងអាគារ World Trade Center បាននោះទេនៅក្រោយពីមានការវាយប្រហារក្រុមអាល់កេដាបានចេញមកប្រកាសទទួលខុសត្រូវដែលបានលើកឡើងថាថ្ងៃនេះពួកគេមិនបានទទួលជោគជ័យក៏ប៉ុន្តែគង់តែមានថ្ងៃណាមួយការប៉ុនប៉ងរបស់ពួកគេប្រកាសជានឹងបានសម្រេចជាមិនខាន ខាលីតម៉ាហាម៉េតក៏បានរៀបចំគម្រោងការដើម្បីធ្វើការវាយប្រហារសាជាថ្មីម្ដងទៀតលើសហរដ្ឋអាមេរិកដោយលើកនេះគឺបដូរពីការបំផ្ទុះរថយន្តទៅជាការចាត់ពង្រត់យន្តហោះដឹកអ្នកដំណើរដើម្បីយកទៅហោះបុកចំណុចស៊ីវិញម្ដងខាលីតម៉ាហាម៉េតបានយកគម្រោងការនេះទៅបង្ហាញប៊ីនឡាដិនជាលើកដំបូងនៅឆ្នាំ1996ក៏ប៉ុន្តែនៅពេលនោះប៊ីនឡាដិនមិនអើពើ ដោយសារតែក្រុមអាល់កេដាកំពុងតែឆ្លងកាត់ដំណាក់កាលអន្តរការណ៍ដ៏ធំមួយដោយត្រូវគេបណ្ដេញចេញពីប្រទេសស៊ូដង់ហើយត្រូវមកបង្កើតទីតាំងថ្មីនៅក្នុងប្រទេសអាហ្វហ្គានីស្ថានពីឆ្នាំក្រោយមកទៀតគឺនៅឆ្នាំ1996កែសប្រាំបីអូសាម៉ាបិនឡាដិនបានចេញមកជាសាធារណៈប្រកាសសង្គ្រាមលើសហរដ្ឋអាមេរិកព្រមទាំងបានចាប់ផ្ដើមបើកការវាយប្រហារទៅលើស្ថានទូតអាមេរិកចំនួន2កន្លែងនៅក្នុងប្រទេសកេនយ៉ានិងតាន់ហ្សានីគឺន
ក្រុមពីមានការចោះកិច្ចព្រមព្រៀងនៅទីក្រុងអូស្លូប្រទេសណូវែសស្ដីពីចំនួនរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនកំណត់ជ្រុងនយោបាយនេះបានទីមហាមេតអាតាឲ្យចាក់ចេញពីការសិក្សាហើយនៅក្នុងអំណងឆ្នាំ1990មហាមេតអាតានិងគូកនបាននាំគ្នាចាក់ចេញពីអាល្លឺម៉ង់ធ្វើដំណើរទៅកាន់ប្រទេសអាហ្វហ្គានីស្ថានដើម្បីទទួលការវឹកវើនៅក្នុងជំរំរបស់ក្រុមអាកេដានៅទីនោះហើយ ដែលក្រុមរបស់មហាមេតអាតាបានទាក់ទាញចំណាប់អារម្មណ៍របស់បេឡាដិននិងខាលីតមហាមេតនៅក្នុងគម្រោងការវាប្រហារភេរវកម្មនិងអាមេរិកបេឡាដិនបានសម្រេចជ្រើសរើសយកក្រុមរបស់មហាមេតអាតាគឺដោយសារតែយល់ឃើញថាពួកគេសុទ្ធតែជាអ្នកដែលទទួលបានការអប់រំស្គាល់វប្បធម៌និងរបៀបរស់នៅរបស់លោកខាងលិចចេះនិយាយភាសាអង់គ្លេសច្បាស់លាស់និងជាពិសេសជាងនេះទៅទៀតពួកគេគឺជានិស្សិត ដែលកំពុងតែសិក្សានៅក្នុងប្រទេសលោកខាងលិចស្រាប់ដែលមានភាពងាយស្រួលច្រើនក្នុងការសុំទិដ្ឋាការទៅកាន់សហរដ្ឋអាមេរិកគឺដូចជាការកត់ទុកនៅដើមឆ្នាំ2000ក្រុមរបស់មហាមេតអាតាដែលមានគ្នាដល់19នាក់ភាគច្រើនជាពលរដ្ឋអារ៉ាប៊ីសាអូឌីតបានទទួលទិដ្ឋាការហើយបានចាប់ផ្ដើមធ្វើដំណើរជាក្រុមតូចៗចូលទៅដល់សហរដ្ឋអាមេរិកជាបន្តបន្ទាប់ដោយនៅក្នុងឆ្នាំនោះមានពួកគេ4នាក់បានចុះឈ្មោះចូលរៀនបើកបរយន្តហោះ នៅរដ្ឋហ្វ្លរីដានិងកាលីហ្វ័រញ៉ានៅខែធ្នូឆ្នាំ2000ក្រុមភារវកជនទាំង4រូបបានបញ្ចប់វគ្គសិក្សាហើយនៅខែសីហាឆ្នាំ2001ប្រមាណជា3សប្តាហ៍មុនថ្ងៃ11កញ្ញាមហាមេតអាតាទទួលបានប័ណ្ណបញ្ជាស្តីពីគោលដៅនៃការវិប្រហារគឺអគារភ្លោះនៃ World Trade Center ដែលជានិមិត្តរូបនៃសេដ្ឋកិច្ចរបស់អាមេរិកមុនទីប៉ុនតាហ្គុនដែលជានិមិត្តរូបនៃអំណាចយោធា នៅវិមានកាពីតូលដែលជានិមិត្តរូបនៃអំណាចនយោបាយក្រុមភារវកជនទាំង15នាក់ត្រូវបានបែងចែកចេញជា4ក្រុមដោយក្នុងក្រុមនីមួយៗមានអ្នកចេះបើកបរយន្តហោះម្នាក់ហើយមានចំណុចស៊ីបរៀងៗខ្លួនគឺពីក្រុមត្រូវវិប្រហារទៅលើអាគារភ្លោះនៃ World Trade Center មួយក្រុមវិប្រហារទៅលើមន្ទីរប៉ុនតាហ្គុននិងមួយក្រុមទៀតត្រូវទទួលបន្ទុកវិប្រហារទៅលើវិមានកាពីតូល ថ្ងៃទី11ខែកញ្ញាឆ្នាំ2001ម៉ោង6:45នាទីនៅអេប្រលីនយន្ហោះអន្តរជាតិក្រុងបូស្តុនភារវកជនបាប់អ្នកចែកចេញជាពីក្រុមកំពុងរៀបចំឡើងយន្ហោះក្នុងជើងហោះហើរពីរដាច់ពីគ្នាគឺជើងហោះហើរលេខ11របស់ក្រុមហ៊ុន American Airlines ពីទីក្រុងបូស្តុនទៅលូសអាន់ជេលេសនិងជើងហោះហើរលេខ175នៃក្រុមហ៊ុន United Airlines ឆ្ពោះទៅកាន់ទីក្រុង Los Angeles ដូចគ្នានៅក្នុងអំឡុងពេលប្រហាក់ប្រហែលគ្នានោះ ភារវកជនពីក្រុមផ្សេងទៀតកំពុងរៀបចំឡើងយន្តហោះនៅអេប្រលីនយន្តហោះពីរផ្សេងទៀតគឺជើងហោះហើរលេខ93របស់ក្រុមហ៊ុន United Airlines ពីទីក្រុងញូវ៉កញូវ៧ទៅកាន់ទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនិងជើងហោះហើរលេខ77របស់ក្រុមហ៊ុន American Airlines ពីប្រលីនយន្តហោះអន្តរជាតិ Dallas ក្បែររដ្ឋធានី Washington ឆ្ពោះទៅកាន់ទីក្រុង Los Angeles ម៉ោង8:19នាទី 20នាទីក្រោយពីជើងហោះហើរលេខ11ហោះចេញពីប្រលីនយន្តហោះ Boston ក្រសួងស៊ើបអង្កេត FBI ទទួលបានទូរស័ព្ទពីនារីអ្នកបម្រើការលោកយន្តហោះម្នាក់ដែលបានប្រាប់ថាយន្តហោះត្រូវបានក្រុមភារវកជនចាប់ពង្រត់ដែលលោកយន្តហោះគឺមហាមេតអាតាក្រុមមីភារវកជនដែលជាអ្នកបញ្ជាយន្តហោះក្រោយពីបានវាប្រហារទៅលើអ្នកបើកយន្តហោះតាំងពីរូបមហាមេតអាតាបានប្រាប់អ្នកដំណើរទាំងអស់ឲ្យរក្សាភាពស្ងប់ស្ងៀមដោយសន្យាថានឹងបើកយន្តហោះវិលត្រឡប់ទៅកាន់ប្រលីនយន្តហោះវិញ ម៉ោង8:46នាទីកងអង្គភាពការទីដែនអាកាសអាមេរិកបានចេញបញ្ជីឲ្យយន្តហោះចម្បាំងពីរគ្រឿងហោះទៅស្ទេយន្តហោះជើងហោះហើរលេខ11ក៏ប៉ុន្តែយន្តហោះចម្បាំងទាំងពីរគ្រឿងនោះនៅមិនទាន់បានហោះចេញពីមូលដ្ឋានតុអាកាសផងនៅម៉ោង8:467នាទីយន្តហោះនៃជើងហោះហើរលេខ11ដែលជាប្រភេទយន្តហោះធុនបូអ៊ីង767ដឹកអ្នកដំណើរចំនួន92នាក់
ត្រូវបានមហាមាត់អតាបើកទៅបុកអាគីទី1នៃអាគីភ្លោះ World Trade Center ប្រមាណជាង15នាទីក្រោយមកទៀតនៅម៉ោង9:30នាទីនៅក្នុងពេលដែលខ្សែភ្នែកមនុស្សមនីជាច្រើនព្រមទាំងកាមេរ៉ាជាច្រើនគ្រឿងកំពុងតែសម្លឹងមើលនឹងផ្ដិតយករូបភាពនៃអាគីទី1សាបតែយន្តហោះមួយគ្រឿងទៀតគឺយន្តហោះធុនបូអ៊ីង 702ហោះទៅបុកអាគីទី2កិច្ចមកត្រឹមពេលនោះគេលែងមានមន្ទិលសង្ស័យអ្វីទៀតហើយថាអ្វីដែលកំពុងតែកើតមានឡើងវាមិនមែនជាគ្រោះថ្នាក់យន្តហោះនោះទេក៏ប៉ុន្តែគឺជាការវាយប្រហារភេរវកម្មទៅលើសហរដ្ឋអាមេរិក នៅព្រឹកថ្ងៃទី11កញ្ញានៅពេលដែលភារវកជនបើកយន្តហោះបុកអាគារ World Trade Center នៅទីក្រុង New York លោក George W. Bush កំពុងតែបំពេញទស្សនកិច្ចនៅឯសាលារៀនមួយកន្លែងនៅក្នុងរដ្ឋ Florida ម៉ោង 9:05 លោក Bush កំពុងអង្គុយស្ដាប់កូនសិស្សសុតមេរៀននៅចំពោះមុខកាមេរ៉ានិងអ្នកសារព័ត៌មានជាច្រើនអ្នកស្រាប់តែលោក Andrew Card នាយកគណៈកាឡៃនៃសេតាវីមានបានចូលទៅក្សឹបដាក់ត្រចៀកប្រាប់ដោយខ្លីថាមានយន្តហោះមួយគ្រឿងទៀត បាក់បុកអាគីទី2អាមេរិកកំពុងទទួលរងការវាយប្រហារសម្រួយហើយលោក Andrew Card ក៏ដើរចេញទៅវិញភ្លាមចំណែកឯលោក Bush បន្តថឹកនៅក្នុងថ្នាក់រៀនជាមួយកូនសិស្សតាមកម្មវិធីជាធម្មតាដើម្បីព្យាយាមជៀសវាងមិនបង្ហាញភាពជ្រួលច្របល់នៅចំពោះមុខម៉ាស៊ីនថតប្រមាណជាជិតកន្លះម៉ោងក្រោយមកទើបលោក Bush ថ្លែងទៅកាន់អ្នកសារព័ត៌មានដែលបានបញ្ជាក់ថាអ្វីដែលបានកើតឡើងនៅទីក្រុង New York វាគឺជាការវាយប្រហារភេរវកម្មទៅលើសហរដ្ឋអាមេរិកបន្តមកលោក Bush ក៏បានឡើងជិះយន្តហោះពិសេសរបស់ប្រធានាធិបតីគឺយន្តហោះ Air Force One ចាក់ចេញពីរដ្ឋ Florida នៅក្នុងពេលជាមួយគ្នានេះយន្តហោះដឹកអ្នកដំណើរពីរគ្រឿងផ្សេងទៀតសុទ្ធតែត្រូវធ្លាក់ក្នុងដៃរបស់ក្រុមភេរវកជនជើងហោះហើរលេខ 77 ដែលជាប្រភេទយន្តហោះធុនបូអ៊ីង 757ដឹកអ្នកដំណើរចំនួន69នាក់ក្នុងទូដៃពីរដ្ឋធានី Washington ទៅកាន់ទីក្រុង Los Angeles ត្រូវបានក្រុមភេរវកជនហោះទៅបុកមន្ទីរប៉ុនតាហ្គោននៅម៉ោង9:37នាទីចំណែកឯជើងហោះហើរលេខ 93 នៅក្នុងទូដៃពីញូវយ៉កស៊ីទៅកាន់សាន់ហ្វ្រាន់ស៊ីស្កូត្រូវបានក្រុមភេរវកជនបញ្ជាឲ្យហោះសម្ដៅទៅកាន់រដ្ឋធានី Washington គោលដៅគឺវាប្រហារទៅលើវិមាន Capitol នៅឯទីក្រុង Washington ក្រៅពីមានការវាយប្រហារទៅលើមន្ទីរប៉ុនតាហ្គោន បុគ្គលិកដែលកំពុងតែធ្វើការនៅឯសតាវិមាននៅវិមាន Capitol ព្រមទាំងទីតាំងសំខាន់ៗមួយចំនួនផ្សេងទៀតត្រូវបានគេជំនះចេញចំណែកឯមន្ត្រីរដ្ឋាភិបាលសំខាន់ៗក្នុងនោះរួមមានទាំងអនុប្រធានាធិបតី Dick Cheney ផងត្រូវបានជំនះទៅកាន់ការិយាល័យក្រោមដីនៃសតាវិមានគឺទីតាំងដែលគេសាងសង់ឡើងជាពិសេសសម្រាប់ករណីមានការវាយប្រហារដោយអាវុធនុយក្លេអ៊ែរទីការិយាល័យក្រោមដីនៃសតាវិមាន លោក Dick Cheney បានទូរស័ព្ទទៅកាន់លោកប្រធានាធិបតី Bush ហើយបានសម្រេចគ្នាថាលោក Bush ត្រូវបន្តថឹកនៅលើយន្តហោះ Air Force One បន្តទៀតដែលមានយន្តហោះចម្បាំងហោះអមការពាររហូតតទៅដល់ច្បាស់ថា Washington មានសមត្ថភាពគ្រប់គ្រាន់ចាំវិលត្រឡប់មកសេតាវីមានវិញនៅក្នុងពេលជាមួយគ្នានេះក្រសួងអាកាសចរស៊ីវិលអាមេរិកបានសម្រេចបិទដែនអាកាសអាមេរិកទាំងស្រុងដោយយន្តហោះដែលនៅលើដីត្រូវហាមមិនឲ្យចេញ ចំណែកឯយន្តហោះរាប់ពាន់គ្រឿងផ្សេងទៀតដែលកំពុងតែហោះហើរលើអាកាសត្រូវទទួលបញ្ជាឲ្យចោះចតជាបន្ទាន់នៅឯព្រលានយន្តហោះដែលជិតបំផុតនៅលើយន្តហោះនៃជើងហោះហើរលេខ 93 ឯនោះវិញអ្នកដំណើរមួយចំនួនបានទូរស័ព្ទទៅកាន់សាច់ញាតិរបស់ខ្លួនដើម្បីប្រាប់អំពីករណីចាប់ពង្រត់យន្តហោះដែលពួកគេកំពុងតែជួបប្រទះនៅក្នុងការសន្ទនាតាមទូរស័ព្ទជាមួយនឹងសាច់ញាតិដែលនៅលើដីនោះហើយ ហើយពួកគេបានដឹងអំពីហេតុការណ៍ដែលកើតមានឡើងនៅទីក្រុងញូវយ៉កពួកគេក៏បានសន្និដ្ឋានថាពួកភេរវកជនមិនមែនចាប់ពង្រត់យន្តហោះរបស់គេដើម្បីយកទៅធ្វើជាធ្នូទៅនឹងការទាមទារអ្វីមួយនោះទេគោលដៅគឺមានតែមួយគត់គឺបើកយន្តហោះទៅបុកចំណិតស៊ីតណាមួយដូចអ្វីដែលពួកគេបានធ្វើទៅលើ World Trade Center
ពេលនោះហើយដែនពួកគេបានសម្រេចគ្នាថានឹងសុកចិត្តប្រុសជីវិតវិលដំណាំយកយន្តហោះពីដៃភេរវៈជនមកវិញម៉ោង 9:53 ទឹកជាសរុបការវិប្រហាភេរវកម្មទាំង 4កន្លែងគឺនៅអាគីតាំងពីនៃ គឺសង្គ្រាមនៅអាហ្វហ្គានីស្ថាននិងសង្គ្រាមនៅអ៊ីរ៉ាក់ហើយវាក៏ជាចំណុចចាប់ផ្ដើមមួយដែរនៃអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងតំបន់មជ្ឈិមបូព៌ានៅក្នុងពេលបច្ចុប្បន្នជាមួយនឹងការលេចមកឡើងនៃក្រុមជីហាត់អារ៉ាប់អ៊ីស្លាម